Look, Danny Kim, Minciclo, Dosiclo, Dialopo, Look, Clop, Moonpil, Microhom, Langan, and Nike, Knong Knam, we pawn from Murricus of Pram. Knong, I'm longer about Kokernu, Poor Bolokim, Trap Bans and Lap, High Cruiser, Look, Trap Bam and June to Kumkang. Look, Kim, a youth of Mochnam, Pil got Mosharo and Rick, Knong Nim Chijun Piclun. Chim will pay Pram Chnam Galong Potter, Look, Ban to Lane Sock of Nut. High cast with a nanny, Jimmy and Look, and Cups are retrieved by Nick Mai, Note to Kong Fresno, Rod California. Look like that. I didn't get a chance to experience it when I was growing up. You know, it was in the middle of the war. ខ្ញុំ មិន មាន ឱកាស ចូល រួម ពេល ខ្ញុំ ធំ ឡើង ពេល នោះ មាន សង្គ្រាម អំពើ ឃោរ ឃៅ ការ ប្រឡាយ ពូជ សាសន៍ ដូច្នេះ នេះ ជា ឱកាស សម្រាប់ ខ្ញុំ ចាប់ផ្ដើម ព្យាបាល របួស ផ្លូវ ចិត្ត ខ្លះ និង អាច ស្វែង យល់ ពី ដើម កំណើត របស់ ខ្ញុំ សារីត្រី មាន លក់ សរុង ប្រពៃនេះ មាន ការរំ និង អាហារ ដូច ជា លីហាល និង នំអន្សម ជ្រូកលោកអឹមសូមីកើតនៅសហរដ្ឋអាមេរិកនិយាយថាផ្សាររាត្រីជាកន្លែងពិសេសសម្រាប់លោកនិងឪពុកម្ដាយដែលបានភៀសខ្លួនពីខ្មែរក្រហមផងដែរលោកថ្លែងថា I never been to Cambodia. The food here will connect me ខ្ញុំមិនដែរទៅកម្ពុជាទេអាហារនៅទីនេះនឹងភ្ជាប់ខ្ញុំនឹងប្រវត្តិខ្ញុំវប្បធម៌ខ្ញុំអប់រំឪពុកម្ដាយរបស់ខ្ញុំហើយឪពុកម្ដាយរបស់ខ្ញុំមកទីនេះអប់រំយើងបន្តផ្សាររាត្រីនេះធ្វើឲ្យខ្ញុំកាន់តែរីករាយនឹងវប្បធម៌របស់ខ្ញុំអ្នកមនាងសោមានរោដំឧស្សាហ៍ទៅផ្សាររាត្រីអ្នកមនាងជារាជវង្សនរោដំដែលជាមុខសញ្ញារបស់ខ្មែរក្រហមអ្នកមនាងមានសវណ្ណន័យថាផ្សាររាត្រីនេះគឺជាកន្លែងព្យាបាលជំងឺផ្លូវចិត្តឪពុកខ្ញុំនិងមិត្តភក្តិគាត់ដែលជាអ្នកជំនាន់ទី1នោះមិននិយាយអំពីបញ្ហានេះទេពួកគាត់លាក់ហើយពួកគាត់ជាច្រើនមានជំងឺប៉ះទង្គិចផ្លូវចិត្តដែលបន្តដល់ក្មេងជំនាន់ក្រោយអ្នកត្រូវតែព្យាបាលមុនសិនជំនាន់ទី1មិនអាចជាសះស្បើយទេយើងជំនាន់ទី2យើងត្រូវរៀនពីប្រវត្តិសាស្ត្ររបស់យើងយើងត្រូវរៀនអំពីអ្វីដែលបានកើតឡើងលោកគឹមនិយាយថាក្នុងជីវិតរបស់លោកលោកតាំងចិត្តចូលរួមផ្តល់អ្វីដែលឪពុកម្ដាយរបស់លោកបានលះបង់ដើម្បីមករស់នៅរដ្ឋកាលីហ្វ័រញ៉ាក្នុងនាមជាពលរដ្ឋប៉ូលីសក្រុង Fresno លោកនិយាយថាកុមារភាពដ៏លំបាកជួយឲ្យលោកយល់ពីការតស៊ូរបស់មនុស្សដែលគាត់កំពុងបម្រើ When I interview for this job you know they ask me why do I want to be ខ្ញុំចូលសំភារសុំការងារនេះគេសួរខ្ញុំថាហេតុអ្វីខ្ញុំចង់ធ្វើជាប៉ូលីសខ្ញុំប្រាប់គេថា22ឆ្នាំមកនេះខ្ញុំជាអ្នកទទួលជំនួយគេនាំយកអាហារឲ្យខ្ញុំទៅជំរុំជនភៀសខ្លួនខ្ញុំទទួលបានប្រាក់សុខភាពសង្គមបានអំណោយដល់អត់គិតថ្លៃឥឡូវនេះដល់ពេលខ្ញុំអាចជួយវិញម្ដង Give something back I want to be on the giving end at this point in my life ក្រៅពីការចែករំលែកវប្បធម៌ខ្មែរនៅផ្សាររាត្រីលោកគឹមនិយាយថាលោកជាអ្នកទំនាក់ទំនងជាមួយសហគមន៍ខ្មែរនៅទីក្រុង Fresno ដែលលោកនិយាយថាជារឿយៗមិនទុកចិត្តអាជ្ញាធរដោយសារការប៉ះទង្គិចផ្លូវចិត្តពីសម័យខ្មែរក្រហមពីរដ្ឋធានី Washington ខ្ញុំពិនស៊ីសវណ្ណ VOA